ngày đi live Facebook thử ABA ABA MMO còn chơi mơ khơi nhé nè ba hết là cụ like tam YouTube này con chơi nè mơ tam YouTube khá nè nòng khné mơ tam YouTube khá đó nè YouTube còn mơ đó nè mơ quá này na nó không YouTube này nâng miền cắt đâu nè cho nhà ai nhận miền nòng khné xe đã YouTube không Telegram khu nâng nâng tận na đấy anh nè anh này anh mình cần đây Telegram không ai con trai nó không YouTube complete xe phong đó nè ngày nay cụ xa bong like xa tham mây nè ở xa chừng môn tích tiêm thư âm ô ba mây âm ô ba mây ra nó riêng cho mà làm bệnh như ơi nè ngày like YouTube like Facebook rồi ta cầm hôn lúc vì lúc ô tô mà khai lúc chẳng hay rồi là chay cũng lên ấy chẳng tới ta mặc con sọt ban mớ với lúc bạn chẳng hay dương qua không ca like nè chẳng lúc cụ thôi ca đi cho em sao mấy mà này là like mà đón pi không nè hay nè làm mơ nó không YouTube mơ đó ban phải chay cụ đây nè cụ mến âm ok lúc cụ ấp chay hộ lôi tam pay tam ấy phong YouTube nó phải áo tích á tại vì còn dương ngày đi nè lúc cụ mơ sân nè kia comment khá nơi khăn YouTube miền nè comment ra nè còn sơ nơi khăn YouTube comment ra dùm nay nơi khăn ở Facebook mấy có comment đấy tại mơ YouTube còn mơ tư đó đấy nó khăn ní có phụ mơ không khơi nè nè đi thông đi rồi mơ đó đi thông đó mơ của lại đa thần đi thông đó hãy nó không YouTube miền nè cho mơ đấy còn YouTube nó cụ của like đấy nè này là cụ mơ thế nào vì tao con anh like được nơi tận na đi anh ơi bảo về mình tranh như là về class my channel này đi chơi này nè cả live to là không channel này ba hả nhá miền nè comment đấy Vichika thoại cung ở YouTube đó chụp anh po lục con sầm nắng chụp anh po con bên net hay nâng đẹp smay mesperon đó hay con trai được không YouTube miền nè mơ chả đó nè nè na like được không YouTube mơ được không YouTube khá miền cả đâu chạy cả đâu ai la đi tiền chạy ấy tê đó đi tiết miền này là bò cùng triềm thân nè ngày ní lục cru này dây âm pi ăn than con trai nó không Facebook mơ khởi nhá nè Proli Paon Marima miền hình miền mây hôn hốc nà rinh hay nâng sọc nâu nè hay nơi không YouTube có tràn đấy nè hay chẳng cái này cho mơ nè YouTube hay Facebook bận cái này hai ngày ní lục cru trong bằng hai âm pi ăn pi xe tiện tôn tận nâng than hay con sơ tầng lai nó tay đằng ấy là than nó cứ chiều vay đại dân đi dây tha than nó cứ trong phần nào từ lơ vay để cao lang đại ca và một cung đi thiệt mình tha kia tha môn cung rư co vật thô cái bộ ruộng tiếng rụt cai về tình nia sang kha tự nhiên
ហើយចឹងហើយរូបបើសិនជាគេសាងជារូបអដ្ឋានបានន័យថាវត្ថុនោះគឺតំណាងតាក់ទងនឹងវិញ្ញាណហ៎នេះលឺខ្ទោមកវិញគ្រប់នេះអញ្ចឹងហើយកូនសិស្សទាំងអស់ដែលកំពុងតែមើលហ្នឹងណាតើមានចម្ងល់អីអត់ណាណារិនជំរាបសួរលោកគ្រូមេងហ៊ុនដុកទ័រណាសុខចម្រើនណាប្រូវិសាទណាថ្វាយអង្គមលោកគ្រូពីចងាយដល់ក្តីនឹងរលឹកហើយនៅក្នុង YouTube វិញណារិនដែរសិតតែចូលមើលទាំងអស់ក្នុង YouTube ផង Facebook ផងណាវិសាសាឡាស្នៅហ្កិចគុជណាស្អីទេណាភិក្ខុភិរុនណាហើយនេះគឺជាអដ្ឋានមួយណានេះមហាស្រោបណាបន្តិចទៀតលោកគ្រូសាងពិសេសនេះគឺខាងតាក់ទងនឹងកម្ចាត់កម្ចាយខ្មោចព្រាយបិសាចអញ្ចឹងអាឋានខ្លះគឺជាអាឋានដែលមានវិញ្ញាណអាខ្លាំងថាគឺជាអាឋានដែលមានរិទ្ធដេជះណាអញ្ចឹងទៅថ្នាំខ្លះជាថ្នាំបច្ចេកវិទ្យាថ្នាំខ្លះគឺជាថ្នាំគីមីរបស់នេះគឺតាក់ទងនេះជាអង្គស្ដេចអាឋានចិត្តអើយណាភាសាហ្នឹងអស់មែនតើហ្នឹងឡើងមានហ្នឹងកាលមុនលោកគ្រូដកទុកថាទុក9អង្គធ្វើគេចឡើងទៅវាឡើងមានទៅអញ្ចឹងហើយស្ដេចអាឋាននេះយើងហើយនាមថាស្ដេចអាឋានហ្នឹងមិនបានទៅសោយរាជនៅនគរណាទេស្ដេចអាឋាននេះគឺទៅសោយរាជនៅអាគមណាអាស្រមអេស្វរៈភូមិន្ទហើយនេះគឺជាតួអង្គមហាសេនាជាតួអង្គនៃទេពមហាដែលថែរក្សានៅអាស្រមអេស្វរៈភូមិន្ទគឺជាអ្នកជាបរិវារគឺជានារសាជាអ្នកដែលថែរក្សាគ្រូណាជាអ្នកតំណាងឲ្យគ្រូតំណាងឲ្យសម្ដេចព្រះគ្រូជារិទ្ធបច្ចេស្ដារិទ្ធានុភាពជាឧបរាជជាមេតបណាជាប្រមុខនៅក្នុងអាគមនៅក្នុងអាស្រមអាគមអេស្វរៈភូមិន្ទនឹងឯងហើយកូនចៅតែងតែឃើញថានេះគឺជាអង្គស្ដេចអាឋាននេះពីព្រោះថាអង្គស្ដេចអាឋាននេះលោកមានរិទ្ធមានដេជះណាជាអ្នកដែលលេងនៅមន្តអាគមគាថាការាមានការវិវត្តទៅមុខកាន់តែខ្លាំងពូកែដោយការគោរពបូជាដោយសារតែរបស់នឹងពូកែដោយសារតែអង្គនឹងពូកែទៅលោកគ្រូមានឧបនិស្ស័យសាងរូបជាតំណាងដើម្បីទៅឲ្យទៅជួយការពារថែអាសាកូនចៅនោះដែលចង់ឲ្យពូកែដោយគ្រូណាចង់ឲ្យខ្លាំងក្លាដោយអាស្រមអេស្វរៈភូមិន្ទនឹងទៅលោកគ្រូសាងរូបនេះជាតំណាងជាអង្គរបស់លោកណាដើម្បីទៅជួយការពារកូនចៅដល់ទីលំនៅទីកន្លែងដែលកូនចៅរស់នៅទៅដល់ទីណាព្រោះហេតុអីជាអ្នកដែលមានភក្ដីភាពជាអ្នកដែលជឿមមជាអ្នកដែលគោរពពុតប្រកបចំពោះបច្ចេស្ដានៃអាស្រមអាគមអេស្វរៈភូមិន្ទនឹងឯងដូច្នេះរូបអង្គស្ដេចអាឋាននេះជាមហាសេនាដ៏មានฤទ្ធិមានដេជះជានារសាជាអង្គនៃតំណាងប្រមុខរបស់សម្ដេចព្រះគ្រូជាឧបរាជជាជំនួយការហើយក៏ជាតំណាងនៃអាស្រមរបស់គ្រូដែរហើយតំណាងឲ្យឫទ្ធិរបស់គ្រូដែរអញ្ចឹងហើយលោកមានឫទ្ធិមានដេជះពូកែតកូនតចៅទៅមុខណាមិនដឹងជាពេលវេលាណាមួយទេឲ្យតែវត្ថុហើយតែជំនឿលេខយន់មន្តអាគមគាថាស្នាដៃចំណេះជំនាញរបស់គ្រូថិតថេរជេរកាលនៅក្នុងលោកីនេះឲ្យតែមានអ្នកនៅគោរពមានអ្នកនៅរសាអ្នកដែលនៅមានគឺនៅតែពូកែជានិច្ចជានិរន្តរ៍អាចជួយយកអាសាបានដែលយើងឃើញថាដូចជាកោបាស្នាតេសជាដើមណាដូចជាអធម្មដូចជាអវ័យជាដើមហើយអង្គនេះគឺមានឫទ្ធានុភាពខាងរិទ្ធខាងចេស្តា100,000 គុណណាបានន័យថាអវ័យដែលគ្រូចេះអវ័យដែលសម្ដេចព្រះគ្រូលោកបង្រៀនលោកចេះលោកធ្វើគឺលោកគឺមានភាពអាចជាកូនសោជាកលឹះតែបើយើងមានកូនសោហើយយើងមានទូដែកហើយយើងមាននោះហើយយើងអត់ចេះប្រើគឺជារឿងរបស់យើងត្រូវសង្កេតរបស់នេះរៀនសូត្រយូរឆ្នាំណាកូនចៅចំណាយពេល10ឆ្នាំក្នុងការស្វែងយល់ពីរបស់នេះក៏មិនទាន់គ្រប់គ្រាន់ដែរអញ្ចឹងអាឋានទាំងអស់នេះកូនសិស្សទាំងឡាយយកទៅរក្សាកាន់តែយូរសិក្សាស្វែងយល់គោរពនឹងមានអាចកម្មាំងបង្ហាញសំបីតែគ្រូបានធ្វើឡើង
sang lang đòi ca chúng o bằng hai nhầm pi sầm đạch bậc cú đòi ca này mất được khơi đòi ca thi ri bị cha na đòi chấm này đăng bọc bị sao nâng đập bầu miên để cha bật để cha cú ban coi chấm ran sầm ma thi phêวันนี้นะบัดสงอมบัดตุ้มเนวิเชียบัดตุ้มน่ะคุ้มหายก็บานคุ้มหลังทัวหลังนอทันจิจรานเซ็งเซ็งคนนี้ตามจำเนื้อในจำเนื้ออารุไปตามบอดปัสสาวในการสร้างในวัตถุอากุมจิจรานุคือจีบอดปิศาจปิดหายวัตถุอากุมดอซาสึกตึงอันนี้สัวทาลูกครูอาโยเตอร์ปิศาจลูกครูก็ปิศาจตอนออกได้ปีโปรให้เอาไว้วัตถุอดนี้นะบ่ายเยิงปิศาจในขนมจัดปิศาจโดยมุนในวิจีปิศาจโดยการสมาธิcái hai ra caประมาหรือก็สำลังเคยนู้วิ่งเงี้ยเต้แต่ไว้ได้สำคัญบ่มพดนู้คือเยิงเตาฉลองกัดในบอปิซาวตามการจึงอ้อระบอสำได้ปะครูอาจกับแมงต่างลายคือมันแมงก้าวเจนแต่ครูนึกเคยนึกเทอเลยคือจะการจึงอ้อบังฮันนึกขนองให้เพชรได้สำได้ปะครูโลกเป็นจัดปลอเอาโลกอาหนึ่งญาติเอาสร้างโลกอาหนึ่งญาติเอาใจหรือเล็กโลกอาหนึ่งญาติเอาเยิงนึงเพื่อกานิมิตดำไปเตะตัวดอที่ปะยาวดอคนจะเอาเยิงแบบแมนจำเนื้อนู้โดยฉะนั้นให้การอนุญาตนี่วิญญาณเอาเยิงอาจสร้างในวัตถุออกจากนี้ล้างเชี่ยประยาวแต่ดอมหาชนเชี่ยประยาวแต่ดอสังคมเชี่ยประยาวแต่ดอเนี่ยดำเนินจำเนื้อปัดจำพวกวัตถุแต่บานจังยังปีสำได้ประครูเนี่ยสรามอิสระผู้มันให้จังให้วัตถุต่างอ่อนนี่คือเยิงปลาขนมเนียมมวยเชี่ยแพกกระไดเพียบจีชันเตะปัดประกอบนะหายวัตถุต่างอ่อนนี้บานพออย่างนานู้เยอะมันแมงโยวัตถุอ่อนต่างนี้อยู่ตัวตุกให้ดาวขมิ้นกากรบขมิ้นจำเนื้อโยตื่นเหลยเศร้าโยตื่นอวดโยตื่นตังลมอ้อดาวมันเกิดไปจารณาให้ประทาเอ้ยขมิ้นบานพอไอ้เต้ขมิ้นเคยประกายไอ้เต้บานไอ้เคยไปยังมันเมื่อนักกีฬามนุษย์ได้เมื่อมันเคยวิอาหนึ่งเคยนักเปย์ได้กอดเมียนจัดจังเคยตายบาสันยินนะตัวจีเมียนกรอบในคลือจะบ้าแต่เมื่อมันเคยปลุกเมียนจัดประมาทหายจำเนื้อในเพียบสะสิทธิ์คือเยิงจังดาวกากรบกาปะเด็บัดปิดประกอบอังมหาสนาสดายอัฐานีโลกเมียนรัดเมียนได้เจ้าเมียนปัจเจสดาคลั่งคลาเชี่ยไปใส่คางกาเปียกาบังฮัดบังฮันบังเรียนเอาเยิงเรียนเอามนวจีเรียนเอาเกียร์ทาเปียกุมเปียสรอมเตอร์ปุกไก่ให้คลางคลาให้เนี่ยเมียนแพกได้เพียบจำปัวประอังนะคือกันแต่เมียนรัดกันแต่รงเรื่องกันแต่จำร้านกันแต่บอระเบาให้จำนวนเมียนกำนอดในซอแต่บ้วนอ่างได้ปะฮะมาอ่างปีใบบ้วนนะโดยจะเมียนแต่บ้วนได้แบบให้จะบ้วนอ่างได้หรือก็ใบได้ขู่มันเมื่อมันนะยังหายวัตถุนี่ไล่เมียนหายนั่นเนี่ยแต่เมียนอุปนิสัยก็ไล่หนึ่งเมียนเตี้ยให้ลูกครูก็มันดังจะสร้างหรือเป็นนาได้มาต่อเตี้ยได้บางสันเมียนกลใจความโตรชนะลูกครูนังสร้างแต่แวะปีนึงมันจำนายชนะเด้แวะปีอาจจะเจ้าเปียกระดาหาสับไปเลยพอแฮดไอ้บ่าวกลใจนะจังสร้างแวะปีนู้นะโดนเจลูกโดนขี้เนี่ยแบบบัดปุ่มแต่มวยได้แต่อายุกาเซ็งขี้เนี่ยลูกครูอาจนึงไปจารณาดำไปเอาเมียนจำเนื้อเบอร์ละบอลนิทไลพอจำนายอยู่ว่าตั้งปีมนโกนขู่เก่าอะไรโกนขู่ตีนำไตอายุปรามชนามไทยไอ้จังไห้วัตถุต่างหลายคือสร้างถือกาซีเปลถือกาเปเบเลียถือกายูงไว้ถือกามอดจอดถือกาประสิทธิอภิไซไอโบเชียให้สุราประสิทธิโบอภิไซจึงจำรอดไงแซนรอดไงซอยรอดไงไซบรอดไงเนตีนี่นาสรอมนี่ดาวอัดเมียรุมลงไงนะได้มันทวายกรุบโบเชียตีนะโอเนตีอาสรอมทอมนะอาสนะทอมกนใจดังเสียไปนะอาสนะทอมมันแมนเจแต่ทัวเลยยืงเตาแซมเตาโซรอดไงนะกรุบรอดไงจังไห้กนใจต่างหลายเตาโย่ปีเรื่องต่างอันนี่เยอะเลยนะเจ้านะจังอะไรกุยสัวสินะเจ้า
chẳng hai con trai nè ai ban ai khơi ai đằng nơi vật thô à công ở tầng này nè coi làm rùa sáng đọc pê pê hôm nay là tao lẹ chơi tiếp xình chẳng hai nè ni cư chia vật thô của cài hai là bọn đây nè ai chui gì vật dương pi phơi ni môn à công bàn vật thô ni ai ca pi dương pi pơ thmục pơ prey co ba sana tay miền muối ai chui dùng cua mà cua xả hai bờ rực thiên hợp hiệp với nha khăng cầm pu ni vật thô tầng đại cua ban sang hai bậc cái trăng tha chỉ tu ăn muối đại miên để nơi khăn ashram eswara phum minh bị pro tha nơi pelna đại ashram muối na muối nơi khăn lộc miên kru na muối đại cao miên nơi khăn lộc tay tầm miên cái hai tha tầm nang ashram nuôi muối á tay miên tầm nang tay kru khla cọt đang hạ ashram cọt bậc cái đời xa này na đi kru khla cọt miên asana cọt miên ashramก็ดังนั้นอาสรอมก็ประกายโดยซาลูกตาในลูกตาเนาะธรรมดาเต้นะลูกตาคือเนยกับไอ้ลูกตาเนยขนมอาสรอมแต่แต่เมียนมาเนี่ยหรือก็ชราเนี่ยหรือก็อังนามวยปันไตตัวเจียดดับมาเพย์อังก็ได้ก็เมียนมาอังที่ผมมกได้ธรรมดาแต่แต่เมียนเนี่ยดักนอมแต่แต่เมียนเมดักนอมเพื่อชบังคดีก็ได้ก็เมียนดักนอมปัตกรรมก็เมียนเนี่ยดักนอมนะเลงระบายได้ก็เมียนเมระบายจังขบอดก็ได้ก็เมียนเมขบอดละอก็เมียนเมละอศาสนาก็เมียนเมดักน้อมเอาไว้ก็ได้จังในขนมอากุมนี่อาสรอมเอสวระพวกมันนะเมียนเมดักน้อมนี่กับปูนเมดักน้อมนะเฮ้ยจังหายเลขย้อนอากุมคือละอนะเนี่ยเคยโกนจางเมื่อนะน้องยูทูบเหรอนะจะบ้าบ้าน้องยูทูบน้องเฟซบุ๊กเหรอแล้วบอนี่ไปสัตว์นะเมียนมันจ้องเลยย้อนมองนักกุมเกียร์ท่าอากาเปียกับบ้านด่าตามคลวนกับมัดกับบ้านด่ากระรุกโบเชียกับบ้านละโมมนะเปียอยู่ตั้งซ้ำนะเก็บเปียกระรุกคะเนหายเปียแต่มาอังนะโอ้ปากายเป้งนี่แหละลูกกูเปียปีลูกกูด่าปีลูกกูตำนาลูกกูสลายปีลูกกูปีตามปุ๊บบ่มน้องตกไอ้โกนมวยได้โกนเป็นปีเธอปีน่ะตกปีนะจังไอ้จังไห้ไงนี่ลูกครูบังหายท่าวัดโทเปียท่าทันนึงวัดใบเยิงเยยเปียทันในขนมจำเนื้อขมายเยิงวัดโทดัมเมียนเอาวิญญาณวัดโทดัมเมียนเอารถเยิงมันไอ้ท่าเปรี้ยแต่เจียทันดิไอ้ท่าเปรี้ยทันบ้านแต่ต่อแต่เปรี้ยน้องเมียนเป็นโจลขนมจำเนื้อพนัยอารุไปนี่เลยย้อนมนกุมเกียร์ท่าเติบเยิงหาท่าเปรี้ยทันโดยชนะนะในขนมจำเนื้อนี่สดายอาทันนี่ลงเมียนรถกองเซอร์คลานะโอ้มอมาเนี่ยนะอันนี้ดอมเจติสาเนี่ยอันนี้อัดดอมเชียงอัดดอมเนาะโซ่ดอมเจติตื้อใจมันลอยมาเนี่ยเจติสาเนี่ยanh được khơi đò để xa rồi chẳng anh nhua này anh nhua tập đom say cái chơi này đom say có khâu đây là sao anh nhua tuần spawn ấy chẳng hai con sơ ngày đi lục ru ban chay lục lên ấy đây là than năng lục miền rực trà nè hai con sơ đại điển cứ chơi sốt chơi sẹp chơi bật sứt thi kia tha ô mẹ dẹt ngủ u than rê chia ô mẹ dẹt ngủนะตามปุ๊บอาทันนี่ยังยืนดังมอดกับปากกายเลยปันได้คอมพลีทยังอาซาได้หาซาก็รุกโบเชียบานตรำเต๋อนะทันนี่ลุกเมียนรึได้ลุกข้างจุ่มบังข้างสักข้างสังเกรียมข้างช่วยโยกอาซาเมตามหานิยมจีบไปใส่ข้างรึเทียนเพียบเนียกุมจีตำนางเอาอาสรอมเอสวระพมันนะจีตำนางครูจีบไปใส่เนี่ยได้เมียนแพะก็ได้เพียบตะไลครูนู้เมียนระบอบหนึ่งไงจีตำนางนี่คือเรื่องมวยhaiมวยเตี้ยhaiระบอบนี้คือเธอสำนักนะเธอเมียนไซน์ไอ้ตำเธอให้กองเซอร์นามาเรียนโซ่ตัวลูกหูปราปีอาดกำบังจังไอ้ปากกายจังไอ้คลังข้างโคตรคลังข้างทมุบกับบ้านเลยจังคลังข้างซอกับบ้านเลยให้เป็นนะได้โยเตอร์มาอังคืออวตารคือใบเพียเตอร์มาอังคือเมียนจับเซงคนนี้กึดเซงคนนี้มุกเงียวเซงคนนี้ตามในไส้เหมือนโน
និយាយទៅមួយអង្គពិតនៅអាស្រមអេស្វរៈភូមិន្ទណាគឺអត់អាចយើងទៅយកបានទេព្រះអង្គកើតឡើងនិមិត្តកើតឡើងឧបដិកកើតឡើងចុះមកដើម្បីបង្កើតអាស្រមអេស្វរៈភូមិន្ទចុះមកដើម្បីបដិសន្ធិឡើងដើម្បីកកើតណាមន្តវិជ្ជារបស់គ្រូបដិសន្ធិឡើងដើម្បីកើតជាតំណាងឲ្យសម្ដេចព្រះគ្រូគ្រប់ព្រះអង្គនៅអាស្រមអេស្វរៈភូមិន្ទណាយើងអត់អាចបញ្ជាថាអូអត់ទៅនៅនេះអ្នកណាមកចាប់មកចោលបានទេណានេះគឺជាកំណើតរបស់ព្រះអង្គពិតជាកំណើតរបស់ស្ដេចអធិពិតជាកំណើតណាដែលបានបដិសន្ធិឡើងជាមហាភូតដ៏មានឫទ្ធិណាជាស្វ័យសម្ភូជាស្វ័យភូតមកន័យថាជាភូតដែលកើតឡើងកើតឯងដោយអំណាចនៃការគោរពការបូជាណាព្រាហ្មណ៍គេថាបូជាយ៉ាញ់ណាអញ្ចឹងហើយណាកូនចៅមើលច្រើនណា YouTube Facebook អញ្ចឹងហើយការមើលឃើញរបស់គ្រូនេះអញ្ចឹងជាស្វ័យភូតជាស្វ័យសម្ភូជាគោរពជាសម្ដេចព្រះគ្រូដែលកាត់ឡើងពិតណាស្រមយើងអាចទៅកែប្រែទេតែកូនសិស្សដែលទទួលតាមរយៈការសាងរូបនិមិត្តយកទៅប្រៀបដូចអវតារអញ្ចឹងសួរថាខ្ញុំស្រីអវតារបែងតាមសាទីតាមស្រីភេទស្រីខ្ញុំរស់ស៊ីលក់ដូរខ្ញុំត្រូវការគេអាណិតគេស្រឡាញ់អញ្ចឹងអវតារលោកបែងទៅជាខាងផ្នែកមេត្តាមហានិយមអញ្ចឹងទៅតែបើសិនជាណាបើសិនជាកូនចៅខាងផ្នែកធ្វើមន្ត្រីធ្វើរាជការកាឡាកុងសីអីអាហ្នឹងឡើងបនឡើងសាកគេបែងអវតារតាមហ្នឹងទៅហើយបើយើងខាងមន្តអាគមគ្រូមន្តអាគមបែងខាងមន្តអាគមទៅអញ្ចឹងហើយរដ្ឋាភិបាលនេះស្ដាយអឋានហ្នឹងលោកគ្រូសូមបកស្រាយបញ្ចប់ត្រឹមប៉ុណ្ណេះដើម្បីឲ្យស្រួលគេកាត់វីដេអូខ្លីតិចទៀតកាត់ដើម្បីដាក់ YouTube អញ្ចឹងហើយស្ដាយអឋាននោះណាគឺប៉ុណ្ណឹងឯងថ្ងៃនេះបកស្រាយជាចម្ងល់យ៉ាងពិសេសណាពិសេសហើយកូនសិស្សដែលមើលនៅក្នុងក្រុមអាចសួរបានណាដើម្បីកុំឲ្យវាមានការឡាយទៅវាមានល្អល្អួលណាការឡាយចាប់ពីពេលនេះទៅលោកគ្រូនឹងឡាយមួយឃ្លាទៅនឹងទៅប្រហែល10-20នាទីដើម្បីកាត់ជាវីដេអូទុកបង្ហោះទៀតណាដើម្បីឲ្យកាន់តែច្បាស់អញ្ចឹងហើយមើលហើយគេកាត់គេដោនឡូតវីដេអូហើយគេកាត់អញ្ចឹងនេះគឺជាអង្គស្លាឋានជាប្រមុខជាមហាសេនាជាតំណាងជាប្រស្វ័យមហាភូតដែលកើតបដិសន្ធិនៅអាស្រមស្វាមិន្ទនឹងឯងខ្លាំងប្រកែខ្លាំងជាងកូនក្រខ្លាំងជាងអីទៀតណាហើយមួយទៀតណាថ្ងៃនេះលោកគ្រូមានឧបនិស្ស័យ